រដ្ឋបាលរាជធានីភ្នំពេញបានចេញផ្សាយជាសាធារណៈនៅសេចក្តីជូនដំណឹងកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2020នេះថាក្នុងឱកាសឈប់សម្រាករយៈពេល3ថ្ងៃចាប់ពីថ្ងៃទី16-18ខែកញ្ញាឆ្នាំ2020តម្រូវឲ្យប្រជាពលរដ្ឋកុំបញ្ចេញសម្រាមឲ្យសោះដោយសារមិនមានអ្នកទៅប្រមូលនោះទេក្នុងសេចក្តីជូនដំណឹងបានជម្រាបដល់ម្ចាស់លំនៅឋានម្ចាស់អាជីវកម្មសេវាកម្មនិងបងប្អូនប្រជាពលរដ្ឋទាំងអស់ក្នុងរាជធានីភ្នំពេញគឺក្នុងរយៈពេល3ថ្ងៃនៃថ្ងៃបុណ្យភ្ជុំបិណ្ឌបុគ្គលិកកម្មកររបស់ក្រុមហ៊ុនសិនត្រីមួយចំនួនត្រូវបានឈប់សម្រាកពីការងារធ្វើដំណើរទៅកាន់ស្រុកកំណើតរបស់ពួកគេនៅតាមបណ្ដាខេត្តនានាដែលធ្វើឲ្យការផ្ដល់សេវាសម្អាតប្រមូលនិងដឹកជញ្ជូនសំរាមសំណល់រឹងក្នុងរាជធានីភ្នំពេញមានភាពរអាក់រអួលមិនបានពេញលេញដូចថ្ងៃធម្មតាទេដូច្នេះដើម្បីថែរក្សាសោភ័ណភាពអនាម័យបរិស្ថានរាជធានីរដ្ឋបាលរាជធានីភ្នំពេញអំពាវនាវដល់ប្រជាពលរដ្ឋលំនៅឋានម្ចាស់អាជីវកម្មសេវាកម្មទាំងអស់សូមមេត្តាយកយល់និងអធ្យាស្រ័យកុំបញ្ចេញសំរាមសំណល់រឹងមកដាក់នៅតាមផ្លូវសាធារណៈក្នុងអំឡុងពេលនៃថ្ងៃជប់សម្រាកនេះដោយសូមរក្សាទុកដាក់សំរាមឲ្យបានត្រឹមត្រូវនៅក្នុងទីតាំងរៀងៗខ្លួនជាបណ្ដោះអាសន្ន